រដ្ឋមន្ត្រីបរិស្ថានការលួចដីរបស់រដ្ឋមិនអាចលាក់បាំងបានទេដូច្នេះសូមបញ្ឈប់ជាបន្ទាន់លោកអៀងសុផល្លិតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានប្រាប់ឲ្យបញ្ឈប់ជាបន្ទាន់នៃសកម្មភាពកាប់រៀនទន្ទ្រានដីព្រៃរបស់រដ្ឋដោយខុសច្បាប់ពីព្រោះទង្វើបំពាននេះមិនអាចលាក់បាំងបានទេហើយរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7នៃរដ្ឋសភាកំពុងយកចិត្តទុកដាក់និងអនុវត្តយ៉ាងតឹងរឹងនូវវិធានការច្បាប់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពលោករដ្ឋមន្ត្រីលើកឡើងបែបនេះនៅក្នុងសិក្ខាសាលាថ្នាក់ជាតិស្ដីពីការវិនិយោគលើការបន្សាំនិងការប្រែប្រួលអាកាសធាតុតាមរយៈការស្ដារតំបន់ទេសភាពកសិអេកូឡូស៊ីនៅថ្ងៃទី22ខែមេសាឆ្នាំ2024ប្រសាសន៍យ៉ាងម៉ឺងម៉ាត់របស់លោករដ្ឋមន្ត្រីក្រសួងបរិស្ថានអំពីវិធានការច្បាប់យ៉ាងតឹងរឹងលើបទល្មើសធនធានធម្មជាតិខាងលើនេះគឺដើម្បីទប់ស្កាត់និងការពារការកាប់រៀនដីព្រៃរបស់រដ្ឋជាបន្តបន្ទាប់ដោយខុសច្បាប់ដែលជាក់ស្ដែងនាពេលថ្មីៗនេះក្រុមកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយក្រសួងមន្ទីរពាក់ព័ន្ធអ្នកច្បាប់សមត្ថកិច្ចកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងអង្គភាពប្រឆាំងអំពើពុករលួយសម្រាប់តាមការបង្ក្រាបជាច្រើនករណីនិងបានដកហូតជោគដីព្រៃត្រឡប់ជូនរដ្ឋវិញជាច្រើនហិតាទន្ទឹមនឹងនេះរដ្ឋាភិបាលដែលមានក្រសួងបរិស្ថានជាសេនាធិការបានដាក់យុទ្ធនាការបណ្ដុះកូនឈើ1លានដើមយ៉ាងតិចក្នុង1ឆ្នាំសម្រាប់ចែកជូនប្រជាពលរដ្ឋដាំដោយឥតគិតថ្លៃនៅទូទាំង25រាជធានីខេត្តកាលពីថ្ងៃទី1ខែតុលាឆ្នាំ2023ជាមួយគ្នាក៏មានរៀបចំថ្នាលបណ្ដុះកូនឈើជាលក្ខណៈតំបន់ចំនួន5ទីតាំងផងដែររួមមានខេត្តសៀមរាបខេត្តត្បូងឃ្មុំខេត្តកំពង់ស្ពឺខេត្តកំពង់ធំនិងខេត្តមណ្ឌលគិរីលោករដ្ឋមន្ត្រីក្រសួងបរិស្ថានក៏បានថ្លែងនូវសារគាំទ្រនិងលើកទឹកចិត្តដល់ពលរដ្ឋប្រជាសហគមន៍ក្រសួងមន្ទីរពាក់ព័ន្ធនិងអ្នកពាក់ព័ន្ធទាំងអស់ដែលបានសហការគ្នាយ៉ាងសកម្មក្នុងការធ្វើឲ្យសម្រេចបាននូវបេសកកម្មដ៏ចម្បងក្នុងការបង្ក្រាបបទល្មើសធនធានធម្មជាតិទូទាំងប្រទេសលោកថាសូមកុំអស់សង្ឃឹមចំពោះកិច្ចខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាបើទោះបីជាមានការបំភាន់ឬការផ្សព្វផ្សាយមិនល្អពីកម្ពុជាចំពោះការបាត់បង់ព្រៃឈើនេះក្តីក៏សកម្មភាពដ៏ស្រស់ស្អាតចេញពីបេះដូងខ្មែរនិងប្រកបដោយភាពបៃតងពីក្នុងចំណោមយុវជននិងប្រជាពលរដ្ឋអ្នកស្រឡាញ់ព្រៃឈើនៅតែចែងចាំងនិងជាពន្លឺបៃតងជានិច្ចយើងរួមគ្នាឆ្ពោះទៅមុខដើម្បីពង្រីកគម្របព្រៃឈើឲ្យបានជាង 60% នៅឆ្នាំ2050ហើយយើងទាំងអស់គ្នាធ្វើបានពីព្រោះសិស្សានុសិស្សជាង3លាននាក់កំពុងរង់ចាំជួយដាំនិងការពារថែទាំព្រៃឈើរបស់ខ្មែរយើងលើពីនេះយើងក៏មានអ្នកវិនិយោគបរទេសនិងដៃគូអភិវឌ្ឍន៍ជាច្រើនបានកំពុងចូលរួមចំណែកយ៉ាងសកម្មក្នុងយុទ្ធសាស្ត្របញ្ចកោណរបស់ជាតិដូចនេះសូមកុំយកអតីតកាលមកកំណត់អនាគតរបស់កម្ពុជាតែត្រូវយកទង្វើនាពេលបច្ចុប្បន្នដែលកំពុងកើតឡើងនេះមកធ្វើជាកត្តាវាស់វែងដើម្បីឈានឆ្ពោះទៅសមិទ្ធផលគួរជាទីមោទនៈនាពេលអនាគតសម្រាប់អ្នកជំនាន់ក្រោយរបស់ប្រជាជាតិកម្ពុជាវិញ